ទីក្រុងប៉ារីសបន្ទាប់ពីវិបត្តិបារាំងទទួលឡើងរាជរងបារាំងនិងក្រមខំទ័ពធ្វើរដ្ឋប្រហារនៅប្រទេសនីហ្សេរទីបំផុតលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងបានប្រកាសកាលពីថ្ងៃអាទិត្យទី24កញ្ញាថាបារាំងនឹងហៅអាគែរទូតខ្លួនឲ្យចូលស្រុកវិញហើយឯកសារកម្មរបស់គងទ័ពបារាំងដើម្បីប្រយុទ្ធប្រឆាំងនឹងចលនាជីហាតភេរវកម្មនិងត្រូវបិទបញ្ចប់ជាស្ថានភាពដែរ ក <Ce -ra> ្រុមរដ្ឋការពីចំណខែកកដាក្រុមយូធានីជេដឹកនាំដោយលោកមីប៊ិនជីកាអាប់ឌូហាហាម៉ាន់ជីយ៉ានីបានធ្វើរដ្ឋប្រហារផ្តួលរំលំរដ្ឋាភិបាលនីជេដឹកនាំដោយលោកមូហាម៉េតបាស៊ូមនិងបានចាប់លោកប្រធានដីរូបនេះបំខំទុកក្នុងផ្ទះជាមួយក្នុងក្រុមគ្រួសាររហូតដល់សប្តាហ៍ថ្មី ក្រុមយោធាទទួលបានប្រហារអមដោយបាតកម្មគ្រប់គ្រងតាមផ្លូវផងបានប្រកាសបណ្តឹងគំទរបារាំងប្រមាណ1500នាក់ដែលចូលជឿនៅនីហ្សេរអូឆាឆេញនិងបានប្រកាសបណ្តឹងលោកអក្យរតទូតបារាំងថែមទៀតផង តៃយាណាពីខាបារីរដ្ឋាភិបាលប្រាំងបានអង្អងថាអញ្ញាធររបបសិទ្ធិនីយេមិនមែនជារដ្ឋាភិបាលស្របច្បាប់នោះទេបារាំងប្រកាសថាទទូស្គွာរដ្ឋាភិបាលនីហ្សេស្របច្បាប់តែមួយគត់ដែលដឹកនាំដោយលោកប្រធានាធិបតីមូហាម៉េតបា្ស៊ុំ នៅក្នុងបတ်សម្ភិសផ្ដាល់ឲ្យទូតទៅបារាំង TFR និង Hongdu កាលពីយុគថ្ងៃអាទិត្យលោក Macron បាននិយាយឲ្យដឹងថាបារាំងបានសម្រេចចិត្តឲ្យ គឺនឹងហៅលោកអគ្គរដ្ឋទូតបារាំងស៊ីលីវាំងអ៊ីតេព្រមទាំងមន្ត្រីទូតបារាំងជាច្រើនទៀតដែលកំពុងស្ថិតនៅទីក្រុងនីអាមេអូត្រាឡាប់ទូស្រុកបារាំងវិញក្នុងពេលប្រមាណមួយខែមុខបន្ថែមពីនេះលោក Macron បានបញ្ជាក់ថាបេសកកម្មគាំទ្របារាំងនៅនីហ្សេរត្រូវបន្តបិញ្ចប់តាម From កងទ័ពបារាំងដែលកំពុងតែស្ថិតនៅលើទឹកដីនីហ្សេរនិងត្រូវដកចេញទាំងស្រុងពីនេះដល់ដំណាច់ឆ្នាំ2023លោក Macron បានបញ្ជាក់ថាបារាំងបានសម្ raiz បិទបិ ចប់ពេលស្គាល់កម្មខំផ្ទាស់របស់ខ្លួននៅនីជេព្រោះថាអញ្ញាធរនីជេបច្ចុប្បន្ននេះឡើងចាំប្រយុទ្ធប្រឆាំងនឹងក្រមជាហាតភិវកម្មទៀតហើយលោកបានបន្តថាជាងនេះទៀតបារាំងមិនអាចបន្តនៅជីចំណាប់ខ្មាំងនៃរបបផ្សပ်នីជេបានទេតែកាណាលោកបានបញ្ជាក់ថាបារាំងមិនធ្វើការជោគជ័យជាមួយអញ្ញាធររបបផ្សပ်នីជេដើម្បីរៀបចាំដំណើរការដកស្ទាបនេះឲ្យរលូននិងដោយស្ងាត់ស្ងៀមបំផុត គូបញ្ជាក់ថាការបន្តទៅស្ថានភាពវិបត្តិនកាន់តែតានតឹងដន្តាប់ខ្លាំងរវាងនីហ្សេរនិងបារាំងប៉ុន្មានសប្តាហ៍មកហើយបាតកម្មរបស់ប្រជាជននីហ្សេរដែលប្រឆាំងនឹងវត្តមានគាំទ្របារាំងត្រូវបានរៀបចំធ្វើឡើងសម្តែជា ring រាល់ថ្ងៃនៅខាមុកស្ថានទូតបារាំងក្នុងទីក្រុងនីអាមេនិងនៅខាមុកបន្ទិទិហេនបារាំងអ្នកវិភាគជាច្រើនឆ្លើយថាបានសនេឋានហើយថាបារាំងគ្មានជំរឿអអ្វីផ្សេងទីក្រៅពីការធ្វើតាមការទីមទីរបស់ក្រមយោធានីហ្សេរ ចាប់តាំងពីពេលកណ្ដាលខែសីហាដែលលោកអកេរ៉តទូតបារាំងស៊ីដវាំងអ៊ីតេនិងមន្ត្រីទូតបារាំងផ្សេងទៀតត្រូវបានក្រុមយូធានីយេរៀរះមិនអោយចាក់ចਿੰងពីស្ថានទូតលោកម៉ាក្រងបានហៅស្ថានភាពនេះថាជាការចាប់ចំណាប់ខ្មាំងស្ថានភាពកាន់តែអាសន្នទៀតដោយសារតែមន្ត្រីទូតបារាំងដែលជាប់នៅក្នុងស្ថានទូតគ្មានអាហារគ្រប់គ្រាន់មិនត្រឹមតែប៉ុណ្ណោះទេកាលពីថ្ងៃអាទិត្យ ក្រមយុធធិធ្វើរដ្ឋប្រហារនៅនីហ្សេរបានហាមឃាត់មិនឲ្យយុនហបារាំងហោះចូលដែនអាកាសនីហ្សេរថានទីផ ோம் ក្រោយការប្រកាសរបស់លោកប៉ាក់ក្រុងថាបារាំងនឹងដកទ័ពចេញពីនីហ្សេរអញ្ញាធររបបសពនីហ្សេរបានចេញលិខិតប្រកាសអបអសាទរថានេះគឺជាការបោះជំហានឈានទៅពង្រឹងអធិបតេយ្យភាពរបស់នីហ្សេរ ផ្សាយតាមគេចត្រទលទជៀននីយេក្រមយុធារបបផ្សឹកបានអះអាងថារាល់អង្គភាពរដ្ឋាភិបាលឬក៏ក្រុមតបបរតីណាក៏ដោយដែលមានផែនការគម្រាមមកលើផលប្រយោជន៍ជាតិនីយេនឹងត្រូវតែដកចេញឲអស់ពីទឹកដីនីយេដោយគោរពទៅតាមឆន្ទៈរបស់ប្រជាជននីយេ។ញ្ញាណកដ ாய் កាតាប្រខាន់កលមក២សំណាក់ក្រមយុធារបបផ្សឹកនីយេថាប arang មានក្រុមផែនការប្រឆាំងនឹងសន្តិសុខជាតិនីយេនោះ គឺតាំងតេទល់បានភៀកគីបារាំងច្រើនចောင်းជីនីកគួយធឿវិញលោកប្រធានទីប្រឹក្សាបារាំងអេម៉ានូអែលម៉ាក្រុងបានអះអាងថាបេសកកម្មរបស់កងទ័ពបារាំងនៅតំបន់សាហែលដែលបានដំណើរការទៅប្រមាណ10ឆ្នាំមកនេះបានឃើញលទ្ធផលវិជ្ជមានជាច្រើនណាស់សម្រាប់ប្រជាជននៅតំបន់នេះ បាទគ្មានវត្តមានគំតបារាំងជួយទេម្លេះក្រុងជីហាភិរវកម្មនឹងការកម្លាំងរិះរើដាល់កັບសំឡាប់ជីវិតប្រជាជនស៊ីវិលកាន់តែក្រានជាក់ជាមិនខានទេមិនថានៅម៉ាលីនៅប៊ូគីណាហ្វាសូឬនៅនីហ្សេរលោកម៉ាក្រុងបានថ្លែងការសោកស្ដាយខ្លាំងណាស់ដែលប្រទេសនៅតំបន់សាហែលបានព្រឺប្រទេសនឹងការធ្វើរដ្ឋប្រហារយោធាបន្តបន្តគ្នាដែលលោកហៅថាវាជាជំនឿឆ្លងរដ្ឋប្រហារ លោកម៉ាក្រុងបានលើកឡើងទៀតថាលោកក៏ដូចជាអ្នកជំនាញផ្សេងៗទៀតមានការព្រួយបារម្ភខ្លាំងណាស់អំពីស្ថានភាពសន្តិសុខនៅតំបន់នេះអម្នាក់តទៅតែកញ្ញាក៏ដោយបារាំងមិនមែនជាអ្នកទទួលខុសត្រូវទៅលើបញ្ហាវិបត្តិនយោបាយផ្ទៃក្នុងរបស់ប្រទេសទាំងនេះទេតែកត្តឹងអនាគតនៃពិសកកម្មបាកានតំបន់សាហេលគឺមានទស្សនៈនេះគឺមិនទាន់មានការបញ្ជាក់ពីរដ្ឋាភិបាលបារាំងទេថាកងទ័ពបារាំងចំនួន1500នាក់ ដែលនឹងត្រូវដកចេញពីប្រទេសនីហ្សេរនិងត្រូវយកចូលទៅក្នុងស្របបារាំងវិញឬក៏ត្រូវបញ្ជូនទៅកាន់ប្រទេសផ្សេងទៀតនៅអាហ្វ្រិកនៅចំពីប្រទេសសាហេលក្រៅពីនីហ្សេរបច្ចុប្បន្នបារាំងមានគងទ័ពប្រមាណ1000នាក់ប្រចាំនៅប្រទេសជាតិដែលមានព្រំដែនជាប់នីហ្សេរមាន400នាក់នៅប្រទេស सेने ហ្គាល់900នាក់នៅកូឌីវัวនិងនៅហ្គាបុងប្រមាណ350នាក់ លោកឈីខីវិគូលុងអ្នកសម្របសម្រួលនៅក្រុមក្រុមមើលអាហ្វ្រិកាន់ដានៅខណ្ឌតបូងនៃវិស័យស្ថានតំណតំណរជាតិបារាំងបានលើកឡើងថាបន្ទាប់ពីម៉ាលីនិងប៊ូគីណាហ្វាសូបានធ្លាក់ចូលទៅក្នុងរបបសឹកហើយបានបង្ដឹងគំពោះបារាំងឲ្យចេញនោះនីហ្សេរបានខ្លាចជីវទីតាំងបង្គូលធំចំក្រាល់បំអស់សម្រាប់បារាំងនៅក្នុងប្រតិបត្តិការបស់សម្អាតក្រុមជីហាតតំបន់សាហា តែអំ ನೆ តតលទៅគឺប្រតិបត្តិការនេះត្រូវដល់ទីអវសានហើយចាប់ពីពេលនេះទៅបារាំងគ្មានអនាគតអវ័យតិទីនៅតំបន់ Sahel ផ្ទុយទៅវិញវត្តមានរបស់រុស្ស៊ីកំពុងតែត្រូវបានកេះសង្កេតឃើញក្នុងតំបន់នេះតាមរយៈអន្តរាគមរបស់ក្រមតិហ៊ិនស៊ីស្នួលវ៉ាក់ណែរ ទុងឈិតរបស់រុស្ស៊ីព្រមទាំងពីសឡាវអស្គុណូពូទីនត្រូវបានក្រុមបាតកកនីជេលើកបំផានគ្រវិជាញឹកញាប់នៅក្នុងក្បួនបាតកម្មប្រឆាំងជីប្រតិកបារាំងប្រមាណ7ពីខែមិថុនា